ព្រះវិជានុរញ្ញានខំសផលព្រះអនុគុណសុកគៀនស្វាយនិងលោកមុតសរិទ្ធបេក្ខជនមេឃុំកគីនៃគណៈបកប្រជាជនកម្ពុជាបានផ្ដល់អំណោយជូនដល់លោកយាយលោកតាជួបការលំបាកចំនួន100នាក់ព័ត៌មាននេះអូបឋមដោយហាងហេងសុកលៀងយើងខ្ញុំមានទទួលកាត់កញ្ចក់ទ្វារបង្អួចតម្រូវតាមអង្គការគ្រប់ប្រភេទនៅព្រឹកថ្ងៃទី29ខែមីនាឆ្នាំ2022ព្រះអនុគុណស្រុកគៀនស្វាយនិងលោកមេឃុំអញ្ជើញចែកអំណោយសប្បុរសជនជូនដល់លោកយាយលោកតាដែលជួបការលំបាកនិងចាស់ជរានៅឃុំកគីស្រុកគៀនស្វាយខេត្តកណ្ដាលពិធីផ្ដល់អំណោយជាគ្រឿងឧបភោគបរិភោគដើម្បីជួយសម្រួលដល់គ្រាលំបាកនេះព្រះអនុគុណស្រុកគៀនស្វាយក៏បាននិមន្តធ្វើការស្រោចទឹកជូនដល់លោកយាយលោកតាទាំង100នាក់តាមបែបទំនៀមទម្លាប់ដូនតាខ្មែរក្នុងរដូវកាលបុណ្យចូលឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីប្រពៃណីខ្មែរជាក់ស្ដែងនៅថ្ងៃនេះលោកយាយលោកតាទទួលបានអំណោយរបស់សប្បុរសជនក្នុងមួយនាក់ទទួលបានគ្រឿងឧបភោគបរិភោគរួមមានអង្ករ20គីឡូក្រាមមី1កែទឹកត្រី1យួរត្រីខ1យួរសារ៉ុង1និងថវិកា 25,000 រៀលក្នុងឱកាសនោះដែរលោកយាយលោកតាទាំងអស់គោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតជូនចំពោះលោកមេឃុំលោកគ្រូព្រះអនុគុណនិងសប្បុរសជនសូមមានសុខភាពល្អទទួលជោគជ័យគ្រប់ភារកិច្ចជូនសាសនានិងប្រជាជនសូមគាំទ្រលោកបុត្រសរិទ្ធជាបេក្ខជនមេឃុំនៃឃុំកគីស្រុកគៀនស្វាយនាពេលបោះឆ្នោតខាងមុខដើម្បីអភិវឌ្ឍភូមិឃុំឲ្យមានការរីកចម្រើនជានិច្ចនិរន្តរ៍តទៅហាងហេងសុកលៀងយើងខ្ញុំមានទទួលកាត់កញ្ចក់ទ្វារបង្អួចតម្រូវតាមអង្គការគ្រប់ប្រភេទទទួលធ្វើសម្រាប់ផ្ទះអំពីដែកដំបូលសង្កសីនិងធ្វើពីដានគ្រប់ប្រភេទទំនាក់ទំនងអាស័យដ្ឋានផ្ទះលេខ278ភូមិក្រៅគោសង្កាត់គីឡូម៉ែត្រលេខ6ខណ្ឌឫស្សីកែវសម្រាប់ព័ត៌មានបន្ថែមទំនាក់ទំនងតាមរយៈទូរស័ព្ទលេខ015 619 236និង012 619 236